លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីក្មេងស្ទាវចំនួន2ក្រុមបានដេញវាយគ្នាផ្អើលនៅក្នុងខណ្ឌចំការមននៅក្នុងនោះខាងសមត្ថកិច្ចបានត្រឹមអូសម៉ូតូជនរងគ្រោះទៅរក្សាទុកយុវជន2នាក់ជិះម៉ូតូមួយគ្រឿងមកទិញមីឆាត្រូវក្មេងស្ទាវមួយក្រុមជិះម៉ូតូ4ទៅ5គ្រឿងប្រដាប់ដោយដាវសាមរ៉ៃនិងកាំបិតតាំងតោបាននាំគ្នាដេញកាប់យុវជន2នាក់កន្លើតែមិនបានសម្រេចក៏កាប់កំទេចម៉ូតូអស់ចំនួន2គ្រឿងហើយក្រុមជនបង្កបានជិះម៉ូតូរត់គេចខ្លួនបាត់អង្គហេតុការណ៍នេះបានភ្ញាក់ផ្អើលឡើងនៅពីវេលាម៉ោង 18:00 នាទីល្ងាចថ្ងៃទី13ខែកញ្ញាស្ថិតនៅខាងក្រៅវិទ្យាល័យជីស៊ីមបឹងកេងកងផ្លូវលេខ71សង្កាត់បឹងកេងកងទី1ខណ្ឌចំការមុនសាក់សីនៅកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុគេបានឃើញយុវជន2នាក់ជិះម៉ូតូ2គ្រឿងមកឈប់តែមីឆាត្រង់ចំណុចកាត់ហេតុខណៈនោះបានប្រហែលជាង10នាទីស្រាប់តែក្មេងទំនើងមួយក្រុមមានគ្នាជិត10នាក់ជិះម៉ូតូ4ទៅ5គ្រឿងនិងមានកាន់កំបិតតាំងតោមកឈប់ធ្វើសកម្មភាពដេញកាប់យុវជនទាំង2បណ្ដាលឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងប៉ុន្តែកាប់យុវជន2នាក់នេះមិនបានសម្រេចទៅក្រុមក្មេងស្ទាវទាំងនោះកាប់បំផ្លាញម៉ូតូ C110 ចំនួន2គ្រឿងរបស់យុវជនទាំង2ខាងលើនេះខ្ទេចទាំងស្រុងតែម្ដងរហូតពួកគេអស់កំហឹងក៏នាំគ្នាជិះម៉ូតូរត់គេចខ្លួនបាត់អស់បន្ទាប់ពីការហេតុសមត្ថកិច្ចមូលដ្ឋានបានចុះទៅអន្តរាគមន៍ភ្លាមភ្លាមតែបានត្រឹមតែដឹកយកជនរងគ្រោះទៅស្នាក់ការប៉ុស្តិ៍ដើម្បីធ្វើការសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅថ្នាក់លើតែប៉ុណ្ណោះ